នុញ្ញាតគ្រប់នឹងជំរាបសួរសម្ដេចត្រង់ឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងដែលខ្ញុំតាមដានរកការផ្សាយរបស់អង្គភាពសារព័ត៌មានពលិយុទ្ធធរដោយផ្សាយចេញពីផេកពលិយុទ្ធធរតនាកម្មពេល4ម៉ោងគណៈនឹងលាស្មានដែរម៉ោង5និង9នាទីត្រូវថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2023ខ្ញុំបាទយុទ្ធធរសុនដល់កំពុងមានវត្តមាននៅទីតាំងមួយកន្លែងដែលស្ថិតនៅតាមបណ្ដោយផ្លូវព្រះស៊ីសវត្ថប្រិមត្តយើងស្ថិតក្នុងសង្កាត់ជ័យជំនះខណ្ឌននពេញរាជធានីភ្នំពេញបាទដោយមុននេះបន្តិចយើងបានប្រទះឃើញសាកសពបរិសុទ្ធម្នាក់ដែលមិនស្គាល់ភិនភាកប្រិមត្តជនយើងបានអណ្ដែតទល់មកទៅនៅចិត្តមុខវាំងតែម្ដងប្រិមត្តយើងអណ្ដែតសាកសពមកទៅចិត្តមុខវាំងហើមស្ពីងតែម្ដងប្រិមត្តហើយសភាពសាកសពនោះគឺស្អុយរលួយហើយអត់មានក្បាលទេប្រិមត្តក្បាលផុយអស់ហើយហើមមែនតើប្រិមត្តជនយើងបាទហើយយើងអត់ដឹងថាអតសញ្ញាណជនភេទប្រុសខាងលើនោះគឺជាជនជាតិខ្មែរឬមួយក៏បោះទេប្រិមត្តជនយើងហើមស្ពីងតែម្ដងប្រិមត្តហ្នឹងបាទហើយជួយសារព័ត៌មាននេះម្នាក់មួយម្នាក់មួយប្រិមត្តជនយើងបាទបានសាហាវមែនទែនប្រិមត្តយើងបាទនោះគឺសាក់សពបរិសុទ្ធខាងលើនោះយើងដឹងថាបរិសុទ្ធប្រិមត្តជនយើងតែអត់ដឹងថាជនជាតិខ្មែរឬមួយក៏បោះទេទេប្រិមត្តជនយើងបាទជាស្រ័យផងបាទដែលថាសភាពសពនោះគឺស្អុយរលួយហើមស្ពីងតែម្ដងប្រិមត្តយើងណាហើយក្បាលនោះអត់ឃើញទេក្បាលអត់មានឃើញក្បាលទេប្រិមត្តយើងអត់ដឹងថាតាមព័ត៌មានបឋមនោះយើងអត់ទាន់ទទួលបានថាជាករណីធ្វើអត្តឃាតឬមួយក៏ឃាតកម្មទេប្រិមត្តជនយើងបាទដោយសារយើងឃើញតែភាពស្អុយហើមរលួយតែប៉ុណ្ណោះឯងបាទបាទហើយមកកាភ្ញាក់បានខ្លាំងមែនទែនប្រិមត្តជនយើងគឺបងប្អូនយើងដែលមកខាត់ប្រាណហាត់កីឡានៅទីតាំងកន្លែងកាត់ហាត់ខាងលើនោះគឺភ្ញាក់អើមែនទែនប្រិមត្តណាបានរោមចោមរោមមើលតែម្ដងប្រិមត្តរោមមើលសាកសពបរិសុទ្ធខាងលើនោះដែលបានអណ្ដែតមកទើនៅទល់មុខវាំងតែម្ដងប្រិមត្តជនយើងបាទបាទសភាពសពនោះគឺស្អុយរលួយហើមស្ពីងតែម្ដងប្រិមត្តយើងបាទយើងដឹងថាភេទប្រុសហើយពាក់ខោខ្លីពណ៌ខ្មៅប្រិមត្តណាហើយដោះអើហើយសភាពសពគឺយើងមើលអត់ស្គាល់ទេអត់មានក្បាលអត់មានអីចឹងប្រិមត្តក្បាលដូចជាស្អីស៊ីអស់ហើយប្រិមត្តយើងបាទដឹងយូរថ្ងៃយូរខែសាកសពនេះប្រិមត្តយើងបាទហើមស្ពីងតែម្ដងបាទបាទករណីនេះគឺយើងមិនទាន់ដឹងទទួលបានព័ត៌មានច្បាស់ការណាមួយពីសំណាក់សមត្ថកិច្ចទេយើងរងចាំផ្នែកកសោវិច័យលោកមកធ្វើកសោវិច័យថាតើករណីសាកសពបរិសុទ្ធខាងលើនោះគឺជនជាតិអីខ្មែរឬមួយក៏បរទេសចឹងប្រិមត្តជនយើងបាទហើយឃើញហើមស្ពីងតែម្ដងប្រិមត្តយើងបាទប្រិមត្តជនយើងយើងអត់ដឹងថាបរិសុទ្ធខាងលើនោះគឺអាយុប្រមាណទេដោយសារសភាពសពនោះយើងមើលអត់ស្គាល់ទេប្រិមត្តគឺនិយាយរួមមើលអត់ស្គាល់តែម្ដងប្រិមត្តយើងគឺអត់ក្បាលភ័យរលួយអស់ហើយប្រិមត្តយើងអត់ស្គាល់ថាសាកសពខាងលើនោះគឺជាខ្មែរឬមួយក៏បោះទេប្រិមត្តណាបាទជាស្រ័យប្រិមត្តខ្ញុំដើរឆ្ងាយទេអត់ហ៊ានប្រចាំសាកសពចិត្តប្រិមត្តជនយើងបាទឥឡូវយើងអត់តន់ឃើញសមត្ថកិច្ចមូលដ្ឋានហើយនិងសមត្ថកិច្ចផ្នែកកសលវិច័យលោកអញ្ជើញមកទេប្រិមត្តណាយើងយូរដែរហើយរងចាំជំនាញកសលវិច័យមកធ្វើកសលវិច័យមិនដឹងថាករណីនេះគឺធ្វើអត្តឃាតឬមួយក៏ឃាតកម្មទេប្រិមត្តណាបាទបងឃើញថាមានការបង្កការភ្ញាក់ផ្អើលខ្លាំងមែនទែនពីសំណាក់បងប្អូនជាប្រវត្តនៅទីតាំងនឹងចំណុចកាត់ហេតុខាងលើនេះផងដែរប្រិមត្តជនយើងបាទទីតាំងកន្លែងកាត់ហេតុគឺនៅទល់មុខវាំងតែម្ដងប្រិមត្តយើងគឺស្ថិតក្នុងសង្កាត់ជ័យជំនះខណ្ឌដុនពេញរាជធានីភ្នំពេញបាទចឹងបងប្អូនយើងជួយសែម្នាក់មួយម្នាក់មួយប្រិមត្តជនយើងបាទឲ្យដឹងដល់សាច់ញាតិក៏បាត់បង់សាច់ញាតិយូរថ្ងៃយូរខែចឹងប្រិមត្តយើងបាទបេសាមានបងប្អូនជាប្រវត្តបានប្រទះឃើញសាកសពបណ្ដាទឹកមកទើនៅត្រឹមមុខវាំងតែម្ដងអញ្ចឹងសង្ឃឹមថាបងប្អូនយើងជួយសាមអ្នកមួយអ្នកមួយដើម្បីរកឲ្យឃើញសាច់ញាតិរបស់គាត់ថាតើគាត់ជាជនជាតិខ្មែរឬបរទេសសភាពសពនោះគឺហើមរលួយអស់ហើយប្រិមត្តយើងបាទយើងមិនអាចបញ្ចាំងសាកសពនោះចិត្តតែម្ដងទេបានតែតែប្រឡយប្រឡយពីចម្ងាយទេប្រិមត្តយើងបាទជាស្រ័យផងខ្លាចប្រព័ន្ធ Facebook ចាប់ផេករបស់ខ្ញុំបាទនៅប្រិមត្តជនយើងនោះសពតែយើងមិនអាចប្រចាំងចិត្តទេនោះបាទយើងមើលពីចងាយទៅបាទប
ឥឡូវយើងអត់ឃើញមានវត្តមានសមាជិកក្នុងខណ្ឌលំពេញចោះមកទេប្រិមិត្តយើងបាទដូចបង្ងើយកតើយដល់ហើយករណីនេះគឺបងប្អូនជាប្រតិការទៅយូរដែរហើយតែអត់ឃើញមានវត្តមានកម្លាំងសមាជិកនៃអធិការខណ្ឌលំពេញចោះមកទេប្រិមិត្តយើងបាទឃើញតែបងប្អូនជាប្រតិឈរមើលចោមរោមតែប៉ុណ្ណោះឯងបាទបបហើយជាកន្លះម៉ោងទៅ40នាទីប្រិមត្តយើងអត់ឃើញវត្តមានកម្លាំងសមត្ថកិច្ចចុះមកប្រិមត្តយើងបាទអត់ឃើញចុះមកសោះបាទសូមបញ្ជាក់ភិនភាករបស់សពដែលអណ្ដែតទៅប្រិមត្តយើងគឺសភាពសពនោះគឺពាក់ខោខ្លីតែដោះអាវប្រិមត្តណាដោះអាវពាក់ខោខ្លីពណ៌ខ្មៅបាទហើយសភាពសពនោះយើងមិនអាចបញ្ជាក់ច្បាស់ទេដោយសារវាសពគឺមើលអត់យល់ទេប្រិមត្តយើងគឺមើលអត់យល់ក្បាលហើមលួយស្អុយអស់ហើយប្រិមត្តយើងគឺដូចជាមានសត្វអីស៊ីអញ្ចឹងប្រិមត្តណាមើលអត់ឃើញទេភ័យប៉ាំងខ្ញុយប៉ាំងខ្ញុយប្រិមត្តយើងបាទហើយស្បៀបសពដៃជើងនោះគឺហើមអស់ហើយប្រិមត្តយើងបាទយើងស្គាល់តែខោទេខោខ្លីរបស់ខ្មៅប្រិមត្តណាបាទខោខ្លីរបស់ខ្មៅហើយយើងអត់ដឹងថាអាយុប្រមាណទេប្រិមត្តយើងបាទបាទប្រិមត្តយើងជួយសៀប្រិមត្តជួយសៀម្នាក់មួយម្នាក់មួយបាទឲ្យដឹងដល់សាច់ញាតិក្លោសាច់ញាតិគាត់បាត់បង់សាច់ញាតិក្រុមគ្រួសារគាត់ច្រើនថ្ងៃអញ្ចឹងបងគាត់អាចមករកនៅទីតាំងកន្លែងកាត់ហើយខាងលើនេះផងដែរប្រិមត្តណាបាទគឺអណ្ដែតមកទៅនៅលើមុខវាំងតែម្ដងនៅក្បែរវាំងច្រាំងចំលែងនៅក្បែរវាំងប្រិមត្តណាបាទនេះនៅទល់មុខធនាគារអូរីនេះប្រិមត្តណាអូរីបែងនេះនៅក្បែរវាំងតែម្ដងបើបងប្អូនយើងបាត់សាច់ញាតិអីជាយូរថ្ងៃអីអាចបងប្អូនយើងអាចមករកនៅទីតាំងកន្លែងកាត់ហើយខាងលើនេះផងដែរក៏លោកបាទចំសាច់ញាតិបងប្អូនយើងមួយណាអញ្ចឹងប្រិមត្តជនយើងបាទបាទសាកសមនោះគឺឃើញថាហើមហើយស្អុយទៀតប្រិមត្តណាវាស្អុយយើងអាចទៅចិត្តបានទៅយើងទ្រាំបានដែរប្រិមត្តយើងគឺស្អុយហើមរលួយតែម្ដងបាទយើងបានប្រចាំងពីចម្ងាយឲ្យប្រិមត្តជនយើងបានឃើញទេបាទបានឃើញថាការមានការភ្ញាក់ផ្អើលពីសំណាក់បងប្អូនប្រជាពលរដ្ឋដែរនៅទីតាំងចំណុចកាត់ហើយខាងលើនេះផងដែរប្រិមត្តណាបាទនៅចោមរោមមើលសាកសពខាងលើនេះបាទសាកសពខាងលើនេះផងដែរហើយពាក់ព័ន្ធនឹងករណីខាងលើនេះយើងមិនទាន់បានប្រពន្ធព័ត៌មានច្បាស់លាស់ណាមួយពីសំណាក់សមាជិកដោយសារយើងអត់ទាន់ឃើញសមាជិកខណ្ឌលំពេញក៏ដូចជាផ្នែកចាក់ខុបកសោវិច័យលោកអញ្ជើញមកទេប្រិមត្តណាបាទហើយយើងអត់ដឹងថាគាត់ជាជនជាតិខ្មែរឬមួយក៏បរទេសទេប្រិមត្តគ្រាន់ដឹងថាភេទប្រុសបាទហើយពាក់ខោខ្មៅសាកសពខាងលើនោះប្រិមត្តណាបាទបាទបងប្អូនជារដ្ឋយើងដំបងឡើយស្មើតែរុកមារកាំងប្រិមត្តយើងឃើញសហើយហើមស្មើរុកមារកាំងប្រិមត្តទៅពេលទៅចិត្តមិនដឹងថាគឺសពបរោះម្នាក់ដែលបានស្លាប់ជាច្រើនថ្ងៃហើយប្រិមត្តយើងបាទមិនដឹងពឹងពីថ្ងៃណាទេបានដល់សភាពសពនោះគឺมันអាចទទួលយកបានប្រិមត្តយើងគឺមើលមិនយល់មើលមិនយល់តែម្ដងហើយសម្រាប់ក្បាលនោះគឺដូចជាអត់មានទៀតបាទបាទហើយយើងមិនទាន់ដឹងថាករណីខាងលើនេះគឺករណីឃាតកម្មឬមួយក៏ករណីអត្តឃាតដោយខ្លួនឯងទេប្រិមត្តយើងមិនទាន់បានព័ត៌មានច្បាស់លាស់ណាមួយពីបងបងកម្លាំងសមត្ថកិច្ចនៅឡើយទេយើងនៅរងចាំកម្លាំងសមត្ថកិច្ចលោកមន្តជាពិសេសនោះកម្លាំងសមត្ថកិច្ចផ្នែកចាក់កុកសោវិច័យតែម្ដងប្រិមត្តជនយើងបាទនោះប្រិមត្តកន្លែងដែលខ្ញុំចោលដៃនោះប្រិមត្តណាឃើញសសនោះខោខ្មៅនោះប្រិមត្តណាបាទដាក់ឲ្យមើលបន្តិចទៅប្រិមត្តដីសាបែបវាមិនអីទេថាប្រហែលជា Facebook មិនចាប់ទេដីសាអត់ឃើញច្បាស់ពីចង្អាយដែរប្រិមត្តណាបាទសុំតោយថយឆ្ងាយទៅប្រិមត្តក៏ Facebook ចាប់ជាស្រ័យនោះបាទនោះទីតាំងកន្លែងដែលសពអណ្ដែតនោះប្រិមត្តយើងនោះបាទបាទប្រិមត្តយើងជួយសៀអ្នកមួយប្រិមត្តបាទជួយសៀសៀអ្នកមួយផងក៏លោបងប្អូនយើងបាត់សាច់ញាតិចឹងណាបាត់សាច់ញាតិជាយូរខែយូរឆ្ងាយហើយអាចមករកនៅទីតាំងកន្លែងកាត់ហើយខាងលើនេះគឺនៅចំណុចមុខវាំងតែម្ដងបាទចំណុចមុខវាំងហើយភិនភាកនោះគឺពាក់ខោខ្មៅសបល់រៀងសប្រិមត្តណាតែយើងភិនភាកនោះគឺមើលមិនស្គាល់ទេស្គាល់តែសបល់ហើយនឹងខោតែប៉ុណ្ណោះនៅជាប់នឹងខ្លួនប្រាណរបស់គាត់ប្រិមត្តណាហើយចំណុចក្បាលនោះគឺមើលអត់យល់ទេប្រិមត្តដូចជាមានសត្វអីស៊ីខ្ទេចខ្ទីអស់ប្រិមត្តយើងណាក្នុងលួយវល់តែម្ដងប្រិមត្តយើងហើយធំក្លិនស្អុយខ្លាំងមែនទែនបាទតែប៉ុណ្្នឹងករណីប្រទេសឃើញសាក់សពអណ្ដែតទៅខាងលើនេះប្រិមត្តណាបាទហើយបងប្អូនជាពលរដ្ឋដែលដើរកំសាន្តក៏ដូចជាហាត់ប្រានខាងលើនេះក៏មានការភ្ញាក់ផ្អើលខ្លាំងមែនទែនប្រិមត្តយើងបាទភ្ញាក់ផ្អើលខ្លាំងមែនទែនហើយក៏ភ្ញាក់ផ្អើលដល់ខាង
បងប្អូនយើងអ្នកសាព័ត៌មានផងដែរបាទប្រិមិត្តយើងបាទបងអត់មានរីកាទៅបងបងអូអញ្ចឹងចេះស្គាល់ឃើញសមត្ថភាពយើងមកយើងដើរឆ្ងាយទៀតព្រៃមាត់យើងនោះនៅកន្លែងដែលស័ក្តិសមដែរនោះព្រៃមាត់យើងនៅទីតាំងកន្លែងកាត់ហែកនោះដែលលោកសវណ្ណធីគាត់នៅឈរក្បែរនោះព្រៃមាត់យើងដែរនោះបាទសូមបញ្ជាក់ម្ដងទៀតព្រៃមាត់ណាក៏លោកព្រៃមាត់យើងផ្សេងផ្សេងដតីទៀតចូលមកអត់ដឹងថាករណីអ្វីយើងប្រចាំងទឹកតលេលេងមួយក៏យ៉ាងណាព្រៃមាត់គឺប្រទះឃើញស័ក្តិសមបរមម្នាក់មកដែតទឹកនៅលើក្បែរច្រាំងទន្លេក្បែរមុខវាំងតែម្ដងប្រិមត្តណាបាទក្បែរច្រាំងទន្លេមុខវាំងហើយគឺភ័យប្រុសប្រិមត្តហើយជាជនជាតិអ្វីអត់ដឹងទេដូចបញ្ជាក់បញ្ជាក់ទៀតប្រិមត្តណាបញ្ជាក់ហើយបញ្ជាក់ទៀតថាសាកសពនោះមើលអត់យល់ទេប្រិមត្តយើងមើលអត់យល់មើលអត់ស្គាល់ទេបាទហើមរលួយហើយក្បាលនោះគឺមើលអត់ស្គាល់តែម្ដងគឺដូចអត់ភ័យអស់លែងដូចមានសត្វអីស៊ីអញ្ចឹងប្រិមត្តយើងបាទបាទភ្ញាក់ផ្អើមែនទែនប្រិមត្តយើងអូឥឡូវភ្ញាក់ផ្អើខ្លាំងទៅខ្លាំងទៅប្រិមត្តយើងឥឡូវទីជិតនេះសមត្ថកិច្ចយើងនឹងមកធ្វើមកដល់ទីតាំងកន្លែងកើតហេតុហើយដោយសារបងខាងកម្លាំងសន្តិសុខយាមការនៅខាងមុខវាំងនេះកំពុងរៀបការទៅសមត្ថកិច្ចមូលដ្ឋានតែម្ដងបាទហើយយើងរងចាំសមត្ថកិច្ចផ្នែកជំនាញចាក់ខុសកសលវិច័យលោកមកដល់ទីតាំងចំណុចកើតហេតុខាងលើនេះទើបយើងដឹងថាករណីខាងលើនេះគឺករណីឃាតកម្មឬមួយក៏ករណីអត្តឃាតដោយខ្លួនឯងប្រិមត្តណាបាទប្រិមត្តយើងសៀមផងប្រិមត្តយើងជួយសៀមអ្នកមួយម្នាក់ពីរប្រិមត្តយើងដើម្បីឲ្យដឹងដល់សាច់ញាតិរបស់គាត់ក្លោបងប្អូនយើងបាត់សាច់ញាតិប្រិមត្តយើងឲ្យបានឃើញដល់បងប្អូនយើងដតីទៀតផងក្លោគាត់បាត់សាច់ញាតិជាច្រើនថ្ងៃកាលខែអាចមករកនៅទីតាំងចំណុចកាត់ហេតុខាងលើនេះផងដែរបាទទីតាំងនេះគឺនៅចំណុចមុខវាំងក្បែរនេះទល់មុខធនាគារអូរីនេះប្រិមត្តណាបាទទល់មុខធនាគារអូរីនេះបាទសពបរោះដែលអណ្ដែតទឹកខាងលើនោះប្រិមត្តនោះបាទយើងប្រចាំពីចង្អាយចុះប្រិមត្តណាប្រចាំពីចង្អាយចុះយើងអត់បានឃើញច្បាស់ទេអញ្ចឹងនោះបងប្អូនដែលកន្លែងខ្ញុំចូលនោះបងប្អូនណាបាទកន្លែងខ្ញុំចូលនោះឥឡូវនេះមានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយប្រិមត្តយើងដំបងឡើយភ្ញាក់ផ្អើលតិចទេគេស្មានដែររូបមាតកាំងដំបងឡើយឃើញបងប្អូនយើងនៅទីតាំងចំណុចកាត់ហេតុនេះគាត់ឃើញដែរគាត់ថាស្មានរូបមាតកាំងតមានបងប្អូនប្រុសម្នាក់ដែលលក់ស្រ័យដីនៅខាងលើនេះគាត់បានចុះទៅមើលចិត្តគឺមនុស្សមែនប្រិមត្តយើងមនុស្សអរិយអសភាពសំនោះដូចមាតកាំងមែនប្រិមិត្តយើងគឺហើមអស្អុយតែម្ដងប្រិមិត្តយើងស្អុយខ្លាំងមែនទែនតែម្ដងបាទបាទទីតាំងកន្លែងកាត់ហែកខាងលើនេះគឺស្ថិតនៅតាមផ្លូវមាត់ទន្លេតាមផ្លូវមាត់ទន្លេហើយស្ថិតនៅក្នុងសង្កាត់ជ័យជំនះខណ្ឌដុនពេញរាជធានីភ្នំពេញតែម្ដងបាទខ្លាំងតើប្រិមត្តយើងដបងឡើយតិចទេគេស្មានតែគេមើលអីមើលទឹកមើលអីចឹងប្រិមត្តយើងមើលទឹកកលែមើលអីចឹងតែឥឡូវនេះឃើញចាប់ដល់បងប្អូនជាប្រវត្តិនឹងចាប់អារម្មណ៍ហើយក៏មកអឺតមើលគ្រប់គ្រប់គ្នាដោយសារឃើញសមត្ថកិច្ចឃើញបងប្អូនយើងសារព័ត៌មានប្រងព្រៀនចឹងក៏ញឿងឆោដែរឥឡូវនេះបានបងប្អូនយើងដឹងបដាបដាហើយថាករណីនេះគឺមិនមែនបងប្អូននេះឈរមើលទឹកកលែទេគឺករណីប្រទេសឃើញសាកសពបរមម្នាក់អណ្ដែតទឹកដោយពុំទាន់ដឹងមូលហេតុថាករណីគឺករណីឃាតកម្មឬមួយករណីអត្តឃាតខ្លួនឯងចឹងប្រិមត្តយើងបាទប
มาปริมาณยื่นในโจมเมื่อก่อนปริมาณยื่นช่วยแซมเนี่ยมวยเนี่ยมวยปริมาณยื่นแต่ไม่ดังดอสังเกตก็เฮ้ยก็เราบองปอนยื่นกดบัตรสังเกตยื่นปริมาณตัวจนยื่นบ้าบัตรสังเกตอยู่ใครอยู่ไงเฮ้ยไอ้กดมารกเนื้อตีตังจำนวนการหายในขังเลยบ้าโดยพันเพียรในยมอับสายยังคือเมียที่ยังท้มปริมาณนะเฮ้ยแกข่าวคลายเฮ้ยอัดดังทางจนจิตขมายหรือบอเต้บ้าคือหามสปริงแต่เราเฮ้ยกบาน้องคือเมื่อหยุดได้ปริมาณยื่นกบาเมื่อหยุดได้คือสอกสักได้มาลองไปมันนะบ่าโดยมีนตรีมีนไอจักซียังไปมันยังบ่าลุยวอลลอยซอยมันเต็มไปมันยังสกังตาบอมป์เอาเนื้อช่วยแซมเนี่ยมวยเนี่ยมวยไปมันนะแซมเนี่ยมวยเนี่ยมวยดำใบย่อยสัญญากรบานดังพองบ่าบ่าบอมป์เอาเนื้อไหนปัดบองสมาชิกกรุซาเพชรเพราะไปมันยังแอดมอตีตังจมน้อยกัดหายขังเลยนี่พองได้คือในตัวมกเบี้ยงตัวมกตเนียเกโอรีได้มาลองนะไปมันตัวจนยังบ่าอาก็มือบ้านก็รอบัดสัญญาเยอะบ้าบ้าจะคืนตีตังเนาะกลายน้องปริมาณยงน้องเกาะก้อนได้ร้องปริมาณยงโดยซาเจี๊ยบรอดยงจอมโรมือจราจรเหมือนเต้นปริมาณยงกันในประเทศเคยสะสมมันเรียบร้อยมันเนี่ยอันใดตักมอเตอร์เลยจังตันเลยนะกบายมกเวียงแต่มาลองไปมันนะบ้าอะไรมุกกอการพยายามมาคลางมันเต้นปีสมณะบองปองยืงเนี่ยดาวกับสร้างกับเราจะหัดปราณในตีตังจากในการหายกันเลยนี่ไปมันยืงบ้าบ้าเฮ้ยสมัติกันโมทานก็คือมันเคยเมียนที่ไปมันยืงคืออยู่ได้ฮะจังมาเมาให้ไปมันยืงไปพนักเชียร์กาเปียในประจำการในมอเตอร์เลยนึกกวาดบันรีกาตอนสมัติกันยืงเฮ้ยแต่โดยเฉพาะหักบางเงยกับตาอัดดังลือแต่มันต้องไปมันนะบ่าในจำเนียนจักกุกก็สอดไปใจก็มันเคยมาเตี้ยไปมันยังบ่าบ้าส่งไปเจาะพันเพียสอบได้อันใดตะขาเลื่อมมันต้องเตี้ยไปมันนะบ่าจะให้ไปเจาะเตี้ยคือเพชรปะเนาะเปียกข่าวคล้ายบอกมาอื้อเมียเทียงกับอ้างไปมันนะเฮาสเพียบสอบลูกเฮาแต่มันต้องให้เบอร์สำหรับไตแข็งเลยในกอกวัดหนึ่งบกกวัดนั่นก็เมื่อสกอร์ได้ไปมันยังจังดักกอบัตรเฮาอยู่เลยซะเมื่อยลมองไปมันยังเบอร์มองไปมันยังในตีตังไหลจมในการไทยนั่นคือเมื่อเคยเมื่อสกอร์เลยมันต้องพอยันลุยได้มันต้องไปมันยังไปพอยันลุยได้มันต้องบางยังเหมือนดังท่าเรือไรรับปัจจัยสเพียบนี่ยังไม่ไปมันบานแต่ปัจจัยท่าพันเพียคือข่าวขมายเพชรเพราะบ่าเพชรเพราะให้เมียเรียงกับอ่างได้ยังกระปุกไปมันนะบ่าให้เบอร์ไปมันตัวจนยื่นบัตรสมาชิกไอ้ไปมันยื่นไอ้มาโรคในติดตั้งจำนวนหมกเวียงนี่คือสะสมบรมในอันใดตักเนื้อกบายจะนั่งตะเลหมกเวียงไปมันตัวจนยื่นบ่าบ่าให้เพียบอาดจนบ่อเตะก็โดยเจียขมายยื่นก็โดยเจียลูกแต่สร้างจอมโรมเมื่อคลางมันเต็มไปมันยื่นบ่าในติดตั้งจำนวนการหายกันเลยนี่ไอ้ไปมัดยื่นในโจกร้อยร้อยไปมัดยื่นเสียพร้อมทำไมไอ้ดังดอสักเงียดกอดก็รอกอดมัดสักเงียดมันดังทางตะรอตีนะก็รออยู่ใครอยู่ชนะมันไปนะนี่คือจีสัสสับรมเนี่ยได้มันอันได้มาเตอร์เลยจังตันเล่นก็ไม่หมกเวียงแต่มาลองมาไปมัดตุนจนยื่นมาก็ว่าน้องในท้องมันเต้นไปมัดยื่นสับเพียบซับห้ามหนอลุยสอยแต่มาลองไปมันสอยมันเต้นมาสอยมันเต้นไปมัดยื่นมาให้สำหรับกบาลนู้คือเมื่อโยเลประมาณยังคือจังได้จังมีคะแนนให้มีนได้มีตรีมีได้จ่อยังประมาณยังบ้าสับไหนตักบ้างรอทายยำลายตักตะเลยนะบ่าปอนอดเห็นมาจังจะได้ปอนนะได้ซะมีการจับปี Facebook ไปปอนนะบ่าชื่อสายพ้องไปมันยังมีการจับปี Facebook ខ្ញុំបានទៅប្រចាំពីនឹងចិត្តចិត្តទេប្រិមណាបើយើងចង់ដឹងព័ត៌មានជាក់លាក់បងប្អូនយើងអាចចូលទៅគេហទំព័រពលិយុទ្ធធរដូចជា page Telegram គេហទំព័រពលិយុទ្ធធរបងប្អូនយើងនឹងឃើញសៀបសອບហើយបាទបាទជាស្រ័យយើងប្រិមត្តជួនជួនយើងបាទគឺបច្ចៈបច្ចៈទៀតគឺมันអាចប្រចាំងចិត្តទេប្រិមត្តណាដោយសារយើងមានការចាប់ពី Facebook យើងបានបច្ចៈសាកសពខាងលើនេះថាគាត់ជាភេទគាត់ភេទប្រុសហើយពាក់ខោខ្មៅខ្លីពាក់ខោខ្មៅបើខ្លីប្រិមត្តយើងពាក់ខោខ្មៅខ្លីហើយសភាពនោះគឺគាត់រៀងមានធំរៀងខ្ពស់ប្រិមត្តណាបាទយើងអាយុនោះអត់ដឹងប្រមាណទេដោយសារសភាពសពគាត់នោះគឺបាទបាទគឺត្រីនៅហើមដូចចោះអញ្ចឹងប្រិមត្តក្បាលអីមើលអត់យល់ទេប្រិមត្តទូជនយើងបាទ
គឺមើលអត់យល់ទេប្រិមិត្តយើងបាទបាទអធិស្ឋានពីសំណាក់ប្រិមិត្តយើងផងបាទมันអាចប្រចាំងសភាពសពច្បាស់ទេប្រិមិត្តណាយើងបានផ្ដិតរូបភាពនៅក្នុង Telegram របស់គេហៅតំព័រ Blue Dot តែម្ដងច្បាស់ច្បាស់តែម្ដងបាទបាទករណីនេះយើងមិនទាន់ដឹងថាគឺករណីឃាតកម្មឬមួយក៏ករណីអត្តឃាតដោយខ្លួនឯងទេដោយសារយើងរងចាំសមត្ថកិច្ចផ្នែកជំនាញកសលវិច័យទៅលោកដឹងស្រាវជ្រាវថាតើករណីបរោះម្នាក់អណ្ដែតទឹកស្លាប់នៅច្រាំងទន្លេមុខវាំងនោះគឺយើងមិនទាន់ដឹងនៅឡើយទេបាទមិនទាន់ដឹងថាករណីខាងលើនេះគឺករណីឃាតកម្មឬមួយក៏ករណីអត្តឃាតដោយខ្លួនឯងទេប្រិមិត្តណាបាទអធិស្ឋានផងបាទយើងរងចាំសមត្ថកិច្ចចង់មួយម៉ោងប្រិមិត្តយើងអត់ឃើញសមត្ថកិច្ចមូលដ្ឋាននៃខណ្ឌរុនពេញមិនឃើញទេប្រិមិត្តជនយើងបាទបាទប្រិមិត្តយើងនេះគឺការភ្ញាក់ផ្អើលខ្លាំងមែនទែនប្រិមិត្តជនយើងបាទភ្ញាក់ផ្អើលពីសំណាក់ប្រិមិត្តក៏ដូចជាបងប្អូនយើងដែលដើរតាមហាត់កីឡានៅមុខវាំងនេះប្រិមិត្តយើងស្ទះខ្លាំងភ្ញាក់ផ្អើលខ្លាំងមែនទែនប្រិមិត្តយើងបាទភ្ញាក់ផ្អើលខ្លាំងមែនទែនប្រិមិត្តយើងបាទនេះបាទជាស្ដីប្រិមិត្តយើងជួយសៀមអ្នកមួយម្នាក់មួយខ្ញុំទៅចិត្តម្ដងទៀតប្រិមិត្តណាខ្ញុំមើលឲ្យដឹងថាខ្ញុំមិនអាចបញ្ចាំងចិត្តទេប្រិមិត្តសុំបាយកាមេរ៉ាទៅទីបាទសុំបាយកាមេរ៉ាសិនសភាពសពមើលអត់ស្គាល់ទេប្រិមិត្តយើងគឺហើមអលួយអស់ហើយប្រិមិត្តយើងបាទសុំបាយមកចេញអូប្រិមិត្តយើងមើលអត់ស្គាល់ទេប្រិមិត្តមើលមិនគាត់ស្គាល់ទេសភាពសពនេះគឺដូចជាមានខ្សែមានចងនៅចិត្តដៃអូខ្សែចងដៃទៀតប្រិមិត្តយើងបាទខ្សែចងដៃចងជើងហើយសភាពសពគឺគាត់មានសាក់នៅផ្នែកជើងខាងឆ្វេងប្រិមិត្តណាសាក់នៅឆ្វេងជើងខាងឆ្វេងសាក់រុកសាក់នៅជើងខាងឆ្វេងប្រិមិត្តយើងបាទហើយមានខ្សែមានអីចងទៀតប្រិមិត្តយើងមានខ្សែនៅជាប់ដៃជាប់ជើងទៀតប្រិមិត្តយើងអូករណីនេះមិនធម្មតាទេប្រិមិត្តជនយើងបាទករណីនេះធម្មតាទេបាទមានខ្សែចងដៃចងជើងប្រិមិត្តយើងបាទហើយមុខផ្ទៃមុខនោះប្រិមិត្តយើងគឺអលួយវល់អស់ហើយប្រិមិត្តយើងបាទអលួយវល់មើលអត់ស្គាល់ទេបាទអសភាពសពនោះគឺអលួយវល់ប្រិមិត្តហើយមាននេះទៀតប្រិមិត្តយើងមានខ្សែចងដៃហើយនឹងចងជើងប្រិមិត្តណាសងដៃចងជើងបើតាមផែនពីនោះដូចជាជនបរទេសទៀតប្រិមិត្តយើងបាទដោយប្រិមិត្តបានឃើញនោះគឺសាកសពបរិសម្នាក់ដែលអណ្ដែតទឹកមកទើលើច្រាំងទន្លេក្បែរមុខវាំងនេះប្រិមិត្តយើងបាទគឺហោមរលួយតែម្ដងប្រិមិត្តយើងមើលអត់ស្គាល់ទេហើយមានខ្សែចងដៃនិងចងជើងទៀតប្រិមិត្តយើងយើងអត់ដឹងថាករណីខាងលើនោះគឺឃាតកម្មឬមួយក៏អត្តឃាតទេប្រិមិត្តណាយើងបានត្រឹមតែបញ្ជាក់ទៅប៉ុណ្្នឹងឯងអត់ដឹងផងអលួយអស់ហើយមកប្រុសបងប្រុសណាប្រុសបាទប្រុសបងប្អូនប្រិមិត្តយើងគឺប្រុសហើយកាក់ខោខ្លីពណ៌ខ្មៅហើយមានសាក់ជើងនៅខាងឆ្វេងផងដែរប្រិមិត្តណាបាទដូចជាបរទេមិនដឹងអីមិនដឹងប្រិមិត្តយើងបាទសភាពសពនោះប្រិមិត្តយើងគឺមានខ្សែចងជាប់នឹងដៃហើយនឹងជើងផងដែរប្រិមិត្តណាបាទមានខ្សែចងជាប់ដៃហើយចងជាប់ជើងផងដែរបាទទីតាំងចំណុចកាត់ហែកខាងលើនេះប្រិមិត្តយើងគឺនៅតាមបណ្ដោយផ្លូវព្រះស៊ីសវត្តមកតលេហើយស្ថិតក្នុងសង្កាត់ជ័យជំនះខណ្ឌរំពេញរាជធានីភ្នំពេញប្រិមិត្តណាបាទបាទប្រិមិត្តយើងនេះគឺឃើញការភ្ញាក់ផ្អើលខ្លាំងមែនទែនប្រិមិត្តណាបាទ
សភាពសពនោះប្រិមត្តយើងបាទគឺអឺឥឡូវនេះសមត្ថកិច្ចយើងបានមកដល់ហើយប្រិមត្តយើងបាទថាហ្នឹងសមត្ថកិច្ចយើងមកដល់ហើយប្រិមត្តណាបាទហើយសភាពសពអបកតាតលោកគ្រូគាត់ថាបងបងខ្ញុំសំផ្លែបងឡាយតែឡាយតែមួយចំហើយបងសំផ្លែមកខ្ញុំមកប្រិមលយើងមកមើលម៉ូតូកឡោអាគណៈជាការខណ្ឌលើកដាក់ឡានជាស្រ័យប្រិមលយើងយើងបន្តការឡាយទៀតបាទតកឡាយទៀតប្រិមលយើងបាទតោកាឡាយទៅប្រិមិត្តយើងបាទអូធំក្រិនភីស្អុយមែនតើប្រិមិត្តយើងយើងនៅក្រោមខ្យល់បាទបាទទៅឆ្ងាយទៅប្រិមិត្តយើងផោផោផោបាទបាទស្អុយដល់ស្អុយខ្លាំងយើងនៅចាញ់ក្រោមខ្យល់ទៅនោះវិញស្អុយខ្លាំងប្រិមិត្តយើងជួយស្យាមអ្នកមួយម្នាក់អើយប្រិមិត្តក្លោបងប្អូនយើងបាត់សាច់ញាតិអីប្រិមិត្តណាបាត់សាច់ញាតិអាចមករកនៅទីតាំងចំណុចមុខវាំងនេះបានបានទៅទល់មុខត្រីគេអូរីសាក់សពខាងលើនេះប្រិមិត្តណាបាទមកហើយយើងមិនឃើញតន់មានវត្តមានអញ្ញាធោខណ្ឌនំពេញទេប្រិមិត្តយើងបាទតន់ឃើញទេមិត្តភក្តិមែនអូនអាយសមែនមើលតាមរត់គួសានេះទៅទៅមិនឡើយវិញមកជិះតាមបសាក់តតាំងខាងហ្នឹងចំប៉ះសំមិនដោតប៉ះសំមិនដោតឥឡូវវិញបានមកលឿនមិនមកលឿនពូមកលឿនមកស្រួលខ្ញុំខ្ញុំមានគឺហាមໄວមួយមិនដឹងបងនៅសាច់ញាតិគាត់ទេបងបាទបាទខ្ញុំនឹងដឹងមានរៀបនេះលុបទៅកាយមកចិត្តទៅអូបាទថតឃើញទៅសតអូអញ្ចឹងបងអាចជំរាបមកគាត់ហ្នឹងអាចជំរាបមកតិចបានទេបងសពបរោះម្នាក់ដែលបងប្រទះឃើញនេះមើលទៅភិនភាកដូចជាសាច់ញាតិដែលបងស្គាល់ហ្នឹងគឺគាត់បានលោតទឹកសម្លាប់ខ្លួននៅលើស្ពានជ្រោយច ਵਾ នឹងប្រហែលជាចិត្តមួយអាទិត្យដែរបងបាទមួយអាទិត្យគត់ថ្ងៃហ្នឹងមួយអាទិត្យគត់តែម្ដងថ្ងៃហ្នឹងគាត់មានឈ្មោះអីដែរបងជួនងគ្រោះឈ្មោះយ៉ាឈ្មោះយ៉ាបាទអាយុប៉ុន្មានហើយបងអាយុ34 35តើគាត់ធ្វើការអីដែរបងគាត់មានធ្វើការខាងអតខាងរត់ដែរបងបាទហើយមូលហេតុអីបានគាត់មកលោតទឹកសម្លាប់ខ្លួននៅទីតាំងស្ពានជ្រោយច ਵਾ ហ្នឹងគាត់ដឹងដែរគាត់ថាឥឡូវដឹងវាមានអត់ប្រកាសទេបាទបើតែបើបងមើលភិនភាកទៅស្តៀងណាបងណាបាទតែពោះហើយប៉ុណ្្នឹងដែរពោះវាទៅបាទបាទគេហៅស្ពុយមិនមើលមិនដឹងតែដឹងសាក់ជើងមួយសាក់ជើងថានឹងដឹងសាក់នឹងមិនដឹងទេមើលទៅឃើញតែមានស្នាមសាក់ហ្នឹងបាទសាក់មួយវាសៅនេះអូបាទបងបងអាចជំរាបមិនតិចបានទេដល់ពេលបងឃើញសពគាត់លោតទឹកទេប៉ុន្តែមានចំណងចងជើងចងដៃបែបហ្នឹងបើសិនជាគាត់លោតទឹកមែនហើយមានចំណងចងជើងចងដៃបែបហ្នឹងបងអាចគិតថាវាជាករណីអីបងមើលទៅខ្ញុំមានដឹងដែរបងហ៊ាននិយាយដែរបងបាទបងបាទបាទនឹងយើងមានហ៊ាននិយាយកើតណាគឺមកចោលការទេបងបាទបាទបាទអរគុណច្រើនបងអរគុណច្រើនអរគុណបាទអរគាត់ខ្ញុំបាត់មកគិតហោសពអត់ឃើញទេមកអីហោអស់ហោឃើញសពនឹងមិនហៅដល់ណាគេសឹងគឺសពមួយជីងកោមកទៅចឹងយើងគួសាព្យាយាមហោមកអាទិត្យដែរបាទបាទខ្ញុំធ្វើបន់ប្រមិញហ៎យើងខ្ញុំនឹងបន់មកបើថ្ងៃនេះទៅគួសាខ្ញុំធ្វើបន់ព្រឹកមិញទេបងបាទបន់ព្រោះយើងធ្វើមកពីទួយបើថ្ងៃហោសពបងឃើញធ្វើបណ្ដាហ្នឹងទៅបើថ្ងៃហ្នឹងទៅបាទបងបាទបងត្រូវជិះអីជាមួយនឹងសពព្រះនេះបងបាទបងចិត្តស្និទ្ធគ្នាមិញហ្នឹងឥឡូវបងទេទៅគួសាគាត់ឲ្យបងបាទទេចេញមកឲ្យបងបាទបងបាទយើងមើលច្បាស់បើខ្ញុំមិនដឹងតែនឹងសាក់ទីវិញគ្រប់នេះវាហៅពុយខ្ញុំមិនដឹងគាត់ឃើញមុខឃើញផងខ្ញុំមិនហ៊ានប៉ះតបបាទបងតាមលីសមកនោះមិនហ៊ានប៉ះបាទបង
อันนี้ความอาการสงสัยของบ้องคือจะนำนั่นเลยภายในสักทางช่วยมาก่อนใช่ไหมบ่าบ่าสักปุ่มเนี่ยนะบ้องไหนบ่าบ่าใจกระป้อนหนึ่งเอาไว้ใส่บ่อมีจะนำไหมบ้องไหนบ่าบ่าไอ้กอดไม่ใหญ่ยุ่มแม่บ้องอายุสามปีสามแปมบ้องบ่าไอ้กอดฝึกการในข้าโตโตได้บ้องไหนแต่ยังเคยสภาพสัตว์คือยังเคยมีสายจองใดจองอะไรจังบ้องไหนบ่าอายุมาตัดออกมาตัดไงบ่าจุ่มใบไงบ้าตัดจุ่มใบไงบ้างมาตัดม้อบ้องมีการตึงตึงหนังคาរឿងលោកទឹកដឹងដែរកុំម៉ូតូទៅអីហ្នឹងគាត់លោតដែរណាជួយច្បាស់បងម៉ូតូវិញក៏អាវវាទាំងអស់ទូសាប់ទាំងអស់ហ្នឹងបាត់បាត់ងឿលោតទឹកហើយលោតបាត់បាត់ហើយអាចជើងដែរគាត់ហែប្រហែលដែរបងហើយ34 35 35គាត់នៅខាងណាដែរគាត់នៅភ្នំពេញទេបងនៅភ្នំពេញបាទបាទបាទគាត់មាននេះប្រពន្ធនៅទៅនៅកំឡោះនៅកំឡោះបាទបាទចាំមកចាត់ចងអីសាច់ញាតិគាត់មកមកមើលបងណាអូបាទបាទអរគុណចាបងយើងខ្ញុំឃើញប៉ះពោហ្នឹងហ្នឹងទូកញ្ញាធោសមាជិកផ្នែកកសោចៃគាត់មកណាដែរបងនឹងពេញទេណានឹងពេញនឹងចាស់នឹងពេញអស់គ្នាហ្នឹងនៅនឹងម្ដុំណាដែរនៅនៅខាងក្នុងខាងក្នុងអូខាងក្នុងបាទបាទបាទខ្ញុំម្ដុំបាទអរគុណប្រិមត្តជនយើងបាទដូចដែរមិត្តភក្តិគាត់បានធ្វើការបកស្រាយមិញប្រិមត្តយើងបាទនៅយីគាត់ចំណាំបាននៅផិនភៀកផ្នែកសាក់ខាងឆ្វេងថានេះគឺជាមិត្តភក្តិរបស់គាត់ដែលធ្វើការនៅផ្នែកឧត្តរហើយវ័យរបស់គាត់នោះគឺប្រហែលជា34 35ប្រិមត្តណាបាទ34 35ហើយពាក់ខោខ្លីពណ៌ខ្មៅឥឡូវនោះគាត់កំពុងតែតាក់ទងសាច់ញាតិតាក់ទងសាច់ញាតិប្រិមត្តណាតាក់ទងសាច់ញាតិគាត់ក្រុមគ្រួសារគាត់ឲ្យបានមកមើលហើយយ៉ាងណានោះគឺពិបាកចំណាំមែនតើប្រិមត្តយើងបាទគឺសភាពសពនោះគឺរលួយតែម្ដងប្រិមត្តយើងរលួយសំបីតែផ្ទៃមុខនោះគឺមើលអត់ស្គាល់ទេប្រិមត្តយើងបាទបាទមើលអត់ស្គាល់ទេបាទតែដោយសារបងប្រុសម្នាក់អាងថាគឺជាមិត្តភក្តិដែលបានចំណាំត្រង់សាក់ជើងខាងឆ្វេងរបស់គាត់បាទទៅមានការសង្ស័យឥឡូវនេះតាក់ទងទៅក្រុមគ្រួសារដើម្បីឲ្យមកមើលសាក់សពខាងលើនោះថាតើពិតជាក្រុមគ្រួសាររបស់គាត់សាច់ញាតិរបស់គាត់មែនអត់បាទតាមប្រិមត្តយើងគឺសាក់សពនោះគឺមានជាប់ចំណងដៃផងដែរប្រិមត្តណាគឺជាប់ចំណងដៃខាងស្ដាំមានចំណងដៃចងជាប់តែម្ដងចងឆ្វេងស្ដាំតែម្ដងប្រិមត្តណាបាទគឺយើងអត់ទាន់ដឹងថាករណីឃាតកម្មឬមួយក៏ករណីអត្តឃាតដោយខ្លួនឯងទេបើតាមការបញ្ជាក់ពីបងប្រុសខាងលើនោះគឺថាគាត់បានជិះម៉ូតូមកលោតទឹកនៅស្ពានជួយច ਵਾ ការពី7 8ថ្ងៃមុនប្រិមត្តជនយើងបាទការពី7 8ថ្ងៃមុនបាទបាទពីសពនោះគឺទៅចិត្តគឺស្អុយខ្លាំងមែនតើប្រិមត្តយើងគឺស្អុយខ្លាំងណាស់បាទស្អុយខ្លាំងមែនតើបាទបាទពីសពគឺហើមរលួយអស់ហើយប្រិមត្តយើងបាទចំណាំតែខោខ្មៅទេហើយឥឡូវយើងមានបងប្រុសម្នាក់បានមកមើលស្គាល់ប្រិមត្តណាស្គាល់នេះគឺពំធំទេគឺស្គាល់រូបស័កនេះនៅខាងជើងខាងឆ្វេងផ្នែកខាងឆ្វេងប្រិមត្តណាបាទទៅគាត់មានការសង្ស័យឥឡូវនេះបានទៅក្រុមគ្រួសារដើម្បីមកមើលប្រិមត្តណាមកមើលបាទយើងឃើញថាសមត្ថកិច្ចមូលដ្ឋានយើងដូចជាបង្ងើយកតើខ្លាំងមែនតើប្រិមត្តយើងគឺដូចมันមានសមត្ថកិច្ចណាចោះមកធ្វើអ្វីមួយក៏ដូចជាផ្នែកកសោចៃយើងគឺអត់មានឃើញដែរប្រិមត្តយើងបាទគឺអត់ឃើញទេបាទឃើញតែបងប្អូនវិជ្ជាពលរដ្ឋហើយនឹងបងប្អូនយើងអ្នកសាព័ត៌មានទេហើយមានការភ្ញាក់ផ្អើលខ្លាំងមែនតើប្រិមត្តយើងបាទបាទការខ្លាំងមែនតើទីតាំងនៅចំណុចតាមផ្លូវមាត់ទន្លេប្រិមត្តណាគឺនៅក្បែរវាំងតែម្ដងហើយស្ថិតក្នុងសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញតែម្ដងបាទតពន់នឹងករណីប្រទេសឃើញសាក់សពអណ្ដែតទឹកខាងលើនេះប្រិមត្តយើងបាទបាទហើយតាមការបញ្ជាក់ពីបងប្រុសជាមិត្តភក្តិនោះគាត់ថាបងប្រុសនោះគឺជិះម៉ូតូការពី7 8ថ្ងៃមុនគឺមកលោតនៅស្ពានជួយច ਵਾ ក៏តែម្ដងតែលោតទឹកអីប្រិមត្តយើងឃើញខ្សែចោលងជាប់នៅកដៃប្រិមត្តណាកដៃខាង
នៅផ្នែកចង្កងដៃកែងដៃប្រិមត្តយើងគឺចងជាប់តែម្ដងទាំងឆ្វេងនិងស្ដាំបាទបាទយើងមិនទាន់ដឹងថាករណីគាត់លោតទឹកឬមួយក៏ករណីគិតកម្មទេប្រិមត្តណាយើងមិនទាន់ដឹងច្បាស់ទេយើងរងចាំសមាជិកជំនាញទៅដឹងច្បាស់លាស់បាទពាក់ព័ន្ធករណីខាងលើនេះបញ្ជាក់របស់គាត់ជាមិត្តភក្តិតែប៉ុណ្ណោះហើយយើងរងចាំសមាជិកទើបដឹងថាករណីនេះគឺករណីគិតកម្មឬមួយក៏អត្តឃាតដោយសារយើងសង្ស័យដែរគឺយើងឃើញខ្សែចំណងខ្សែជាប់នៅខាងស្ដាំប្រិមត្តណាចងដៃចងផ្នែកកែងដៃចងជាប់តែម្ដងនៅខាងឆ្វេងខាងស្ដាំប្រិមត្តណាបាទជាបាខ្លាំងមែនទែនប្រិមត្តយើងបាទបាទហើយឡានប៉ែននោះគាត់ឃើញដែរអរគុណប្រិមត្តយើងបាទគឺទាំងសមត្ថកិច្ចទាំងផ្នែកជំនាញផ្សេងផ្សេងពាក់ព័ន្ធគាត់ឃើញប្រិមត្តយើងគឺ1ម៉ោងជាងហើយស័កសមដែរទៅខាងលើនេះប្រិមត្តដូចគ្មានផ្លខ្វាយទៅដល់អត់ដាក់នៅខាងលើនេះប្រិមត្តយើងនៅស្អុយហើមនៅហ្នឹងប្រិមត្តយើងបាទនៅស្អុយខ្លាំងមែនទេនៅផ្នែកនៅទឹកកលែនេះប្រិមត្តយើងបាទមកសូមបញ្ជាក់ផងដែរប្រិមត្តយើងគឺសពរស់ខាងលើឈ្មោះយ៉ាភេទប្រុសអាយុប្រហែលជា34ទៅ35នេះគ្រាន់តែព័ត៌មានបឋមយើងទទួលបានពីបងប្រុសម្នាក់ដែលអាងថាជាពួកម៉ាក់គាត់ទេប្រិមត្តណាបាទហើយអាយុ34ទៅ35ហើយផ្នែកធ្វើការផ្នែកអូតូប្រិមត្តផ្នែកអូតូទៀតហើយដោយសារបងប្រុសខាងលើនោះចំណាំនោះគឺចំណាំខាងសាក់ឆ្វេងខាងជើងខាងឆ្វេងប្រិមត្តជើងខាងឆ្វេងផងដែរបាទចំណាំជើងខាងឆ្វេងហើយយ៉ាងណានោះយើងទុកតួនាទីនេះជូនដល់សមាជិកមូលដ្ឋានក៏ដូចជាផ្នែកកសលវិច័យដើម្បីស៊ើបមើលថាតើករណីខាងលើនេះគឺករណីឃាតកម្មឬមួយក៏អត្តឃាតប្រិមត្តបាទបងប្អូនប្រិមត្តយើងដែលតែងតែនិយមរាន់រាល់តាកតាណានរាល់កាផ្សាយរបស់អង្គភាពលើយុទ្ធសាស្ត្រយើងអរគុណមែនទែនការចំណាយពេលវេលា